ក្នុងទឹកទី3អ្នកណាមកស្គាល់ថាកែងកែងអត្រមោរបស់វាពន្យឿនវត្តមួយមួយច្បាស់មែនតើដំណើររៀងថយវាពន្យឿនដើរចូលមួយមួយដំណាប់ជាយាមតាក់តុបដើម្បីការវាការបុកចូលរបស់វាពន្យឿនអត់ប្រយោជន៍ស្ដាប់មួយរបស់វាពន្យឿនបាទមានពន្យឿនមានផ្លែអាវុធល្អណាស់ក្នុងនោះគ្រូតក៏វត្តសារដែរឲ្យតែកូនសិស្សរបស់លោកដាក់ចិត្តហ្វឹកហាត់ស្រឡាញ់គុណកម្មាឲ្យខ្លាំងកុំយកពេលទៅប្រទេសតាទៅប្រទេសណាល្អទៅល្អទៅហើយបាទជាយឹមយល់មួយមួយអ្នកទាំងពីរដែរប៉ះគ្នាទេលោកតាមជាយឹមធាក់ដើម្បីការពារខ្លួនសិនលោកអញ្ញាក្រាជាដិតសម្រួលកីឡាករទាំងពីរមកកណ្ដាលសវិតរាក់មួយជើងកាប់ជើងបាត់ប៉ោះមួយជើងស្ដាំទៅវិញដល់វាពុនលឿនបាទលឿនទៅលឿនមកដូចគ្នាបាទបងប្អូនអ្នកទស្សនាទៅតាមរថយន្តច្រើនថ្ងៃនេះជឿបាទច្រើនមែនតើបាទគាត់ទៅស្រុកបណ្ដាគាត់មើលបណ្ដាគាត់មិនអាចខកខានព្រឹត្តិការណ៍ដ៏ជក់ចិត្តនេះបានទេគាត់ឆ្វេងមួយលំណៅវិញទៅបានលឿនពុនលឿនសងមួយជើងស្ដាំមកវិញចាប់ដើមក្តៅមិនសិននៅពាក់កណ្ដាលទឹកធាក់មួយលំណៅមកហើយសុំខែលើគាត់ឆ្លាញ់សាក់ច្រើនណាស់អ្នកស្រីបោះឆ្វេងពុតមិនដឹងសងមួយជើងស្ដាប់ទៅវិញម៉ាំងទៅម៉ាំងមកហ្មងលោកយាយតើបាទជើងលោកដើរលឿនចឹងវាមិនដឹងត្រូវតែរងរហ័សបើរងមិនរួមស្រួលខូចដៃទេបាទគាត់ល្អពេកការរងនឹងទាត់ការរងនឹងកិច្ចខ្ញុំថាកិច្ចល្អជាងបាទកិច្ចល្អជាងបាទតែពេលខ្លះត្រូវតែចូលដែរបងបុកមួយរបស់លំណៅបងលំណៅបុកគល់ផ្លូវវិញមិនដឹងមួយទៀតអបិរិទ្ធីចុងក្រោយនៅក្នុងទឹកទី1បោះឆ្វេងចាក់ខាងក្រោមសងមានពន្យឿនចប់ទឹកទី1កីឡាករវៀតពន្យឿនកម្ពុជានៅបង្គោលក្រហមកន្លែងនេះលំណៅជាយឹមធាក់ចូលផ្ទៃមុខពន្យឿនមួយតែមិនចាំគោដៅល្អទេពន្យឿនសងស្ដាំមួយជើងនេះលំណៅថាចាញ់មួយពីរទៅវិញកាត់មួយជើងមកវិញនេះគឺបាទពេញពេញបាទការរាប់បែបនេះបើសិនជាផ្លាត់អាចខូចដៃបាទតែបើតមុនជើងមិនទៅជាខ្លាំងទេធម្មតាទេបាទចាប្រកួតហើយតែមានសាកបាទធ្វើតេស្តគេហៅថាស្ទាបសុំសមត្ថភាពគ្នាទាំងដៃទាំងជើងបាទថាតើធន់ប៉ុណ្ណាជើងតាត់សំហឹងមុនប៉ុណ្ណាបាទទៅតែបើកហើយបាទទៅតែបើកហើយចង់ហើយរបស់វាពន្យឿនបាទទឹក1ដល់ទឹក3ឃើញថាទឹក1ទឹក2រៀងមិនទៅជាខ្លាំងដល់ចូលទឹក3ចាប់ដើមចង់លះឡាស់របស់កីឡាករថៃបាទចង់អស់ម្ដងម្ដងតែគាត់នៅទៅស៊ូរហូតដល់ទឹក4គាត់ស្វាយឲ្យថៃបោះបង់ការប្រកួតនៅដល់ទឹក4បាទអស់មែនទេបាទការនោះគឺខ្ញុំចាំបានគឺការទាត់ចតុលក្រោមបាទល្អទាត់មែនទេលំណៅបាទម្នាក់លោទាត់ម្នាក់លោកែងតែដំតាប់ដួលដៃគួយត្រឡប់ដោយសារទាត់ឯណាមានបន្ទឿនណាបាទកូនបាទហើយមើលមើលប៉ាលោកណៅប៉ាលោកណៅក៏ទាត់លឿនមកកាយចាប់ទឿនចូលមួយមួយលោកណៅនៅតែកែងមួយទឿនក៏ល្អអញ្ចឹងលោកណៅប្រយ័ត្នដែរទាត់តាមមួយរបស់មុនទឿនយឺតទាត់មួយដៃតាមមួយបាទហើយបោះចោលត្រូវវិឆាដែរឲ្យចូលមកសាទៀតលោកតាមជាយឹមចាំតែគាត់ឆ្វេងទេឲ្យតែប្រហែលគាត់ខាងក្រោមម្ដងលើនេះចូលចូលចូលបាត់មិនដៃតាមមកមានពន្យឿនដាក់លេងជកងបាត់ម៉ាត់ចោលកាត់ចោលមួយសិនមានពន្យឿនក៏ប្រកែវាយស្កាត់អត់ទេតាមចាប់ជើងបានរបស់ទៅវិញតែមានពន្យឿនដើរចូលសាយទៅថ្មីចាក់ខាងក្រោមឆក់មិនដៃតាមទៅវិញដូចគ្នាចូលចាត់ចូលចាត់បាទលោកឡើងគៀកយកមុខជកងឆ្វេងមួយលោកដើរសងមកវិញចុកចង្គង់ពន្យឿនវាយបើវាយជំរាបទៅចុកទៅមុខតែមុខធ្វើយើងមកខាងធ្វើយើងចាប់កាច់មុខចង្គង់ជំរាបពន្យឿនលំដៅសងចង្គង់តាមពេញចំជំនីវិញបាទលោកអញ្ញាកណ្ដាលជារិទ្ធសម្រួលកីឡាករទាំងពីរឲ្យមកមើលគូនេះជួចចិត្តលោកយ៉ាងម៉ៅបាទតម្រងនៃការប្រកួតពន្យឿនអត់ចាញ់លំដៅណាបាទបាទគឺស្មើគ្នាតែម្ដងគូនេះទាំងបច្ចេកទេសទាំងកម្លាំងបាទចំហអត់ជ្រាយដោយលំដៅអូយអូយអូយមួយទៀត
ឡើងស្រមោលរបស់វៀតប៊ុនឌឿនចាញ់ទឹកទី2នេះបានមកកៃត្រុតណាមកកៃដួលស្រឹបថែមមកជង្គង់បង្ហើយទៀតបាទមិនញ៉ៃចង់ចោលថាមិនតាន់ទេបាទបន្តការប្រកួតទៀតឥឡូវនេះវៀតប៊ុនឌឿនចូលឆាត់គាត់ខាងក្រោមកៃមួយទៀតអូយឈប់រាប់ហើយឈប់រាប់ហើយចាប់ហើយចាប់ហើយឡំតែទឹកពីរប៉ុណ្ណោះបាទកែងមិនមេតារបស់វាពន្យឺតបានបាញ់ចេញពីស្ទៀតធ្វើឲ្យលំណៅមិនអាចបន្តការប្រកួតបានតទៀតទេបាទទស្សនកជនជាទីគោរពនិងជាទីមេត្រីការផ្ដួលដែលគូសន្លប់នៅក្នុងទឹកទី2ជ័យជំនះបានទៅលើបង្គោលក្រហមវិចបនឌឿនបាទហើយក៏សូមគោរពខាងតំណាងក្រុមហ៊ុន ISI Steel បាទឧបត្ថម្ភ400,000រៀលដល់បង្គោលក្រហមវិចបនឌឿនបាទកាដូមុនជុំបាទអូយអស្ចារ្យមែនតើបាទអរគុណសូមពេលវេលាសម្រាប់មួយផ្លែសិន